yeah ឆ្ងាយដូចមេឃខ្ញុំទៅមិនដល់ទេជីវិតលំបាកណាស់មិនចង់រស់ឲ្យយូរទេតែធ្វើការកុំទក់ខ្យល់ក៏សក់ចូលដែរអាប៊ូម៉ាអនុឌឺកុំទុកចាំស្អីស្ដាប់លោកអើនិយាយពីប៉ុនប៉ុនវាបញ្ជូនក្មេងទៅធ្វើការមិនឲ្យរៀនសូត្រមុនខ្មោចគ្មានស្មូតជប់លៀងគ្មានតន្ត្រីខ្ញុំសួរគាត់ថាចូលគេបានអីឆីហត់តែទឹកបបោដើម្បីយកធម្មពលរស់ក្នុងជីវិតមួយដែលអង្គការបានផ្ដល់ហើយកុំឆ្ងល់មិនសម្បូរមនុស្សស្លាប់ឲ្យរស់យូរយ៉ាងម៉េចបើគ្នាមកតបអង្គរមកក្តោបឆ្ងាយដូចមេឃខ្ញុំទៅមិនដល់ទេជីវិតលំបាកណាស់មិនចង់រស់ឲ្យយូរទេទៅធ្វើការកុំទាត់ខ្យល់ក៏សក់ចូលគេអាប៊ូម៉ាអនុឌឺកុំទុកចាំស្អីអង្គរមកវិចារតែយ៉ាងណាបានជាមិនស្ដាប់រឿងនៅមានច្រើននៅតែឆ្លៀតចង់ស្លាប់ចែកចាយញៀនហ៊ានណាស់ចង់ជក់ច្រវាក់កំណើតឪពុកវិញហ៊ានតែខកគឺជាប់កាប់ខ្ញុំសាប់មិនលឺខ្លះតែយល់គ្រប់ពាក្យចាស់ជីវិតគឺស៊ូណាស់មុននឹងធ្វើត្រូវតែច្បាស់ខាងមុខនេះមានកម្មកិច្ចឲ្យហើយគូកត់ចំណាំខកគឺចាំរៀន5ក្តាប់ឲ្យណែនត្រូវតែខ្លាំង